ដូច្នេះ សទ្ធានៅក្នុងសាសនាដែលយើងត្រូវញ៉ាំងឲ្យកើតឡើងនៅខាងក្នុងសន្តាន ដើម្បីធ្វើនៅសេចក្តីសន្និបាតឲ្យបានត្រូវល្អ ឆ្ពោះធ្វើដំណើរទៅកាន់ប្រណិពាន។ សទ្ធានេះ 4 យ៉ាង ទី 1 កម្មសទ្ធា ទី 2 វិបាកសទ្ធា ទី 3 កម្មសកតាសទ្ធា ទី 4 តថាគតពោធិសទ្ធា។ កម្មសទ្ធាគឺការជឿ សេចក្តីជឿទៅលើកម្ម ជឿថាអំពើល្អនិងអំពើអាក្រក់ជាធម៌សម្រាប់តាក់តែងសត្វឲ្យបានសុខបានទុក្ខនៅក្នុងសង្សារវដ្តនេះ ជាអញ្ចឹង។ សម័យណាដែលកុសលអំពើល្អឲ្យផល ក្នុងសម័យនោះសត្វតែងប្រព្រឹត្តទៅបានសេចក្តីសុខសោមនស្សក្នុងមនុស្សនិងទេវតា។ ក្នុងសម័យណាដែលបាបច្រើន អកុសលមានកម្លាំងខ្លាំងជាង តែងតាក់តែងសត្វនោះឲ្យបានទុក្ខទោមនស្ស កើតនៅក្នុងអបាយភូមិ មានរូបប្រេត អសុរកាយ ដេរឆាន នឹងកម្មសទ្ធាដែលសង្ខេបគឺឲ្យជឿអញ្ចឹង។ ទី 2 វិបាកសទ្ធាជាផល អញ្ចឹងសេចក្តីសុខទាំងឡាយ ដូចជាយើងបានកើតក្នុងពេលនេះ បានកើតមានកំណើតជាមនុស្ស មានអវយវៈជាបរោះជាស្ត្រីគ្រប់លក្ខណៈមិនខ្វះ ឬក៏ទេវតាទាំងឡាយដែលកំពុងសោយសុខ ត្រូវធ្វើទឹកចិត្តថា អាត្មាអញដែលបានមកកើតជាមនុស្ស កើតជាទេវតា ដោយសារអំណាចបុណ្យដែលបានធ្វើអំពីអតីតជាតិនេះ ជឿចឹង។ សត្វទាំងឡាយដែលកំពុងប្រកបកើតនៅក្នុងនរក ប្រេត អសុរកាយ ដេរឆាន ទៅធ្វើទុកចិត្តថា អាត្មាអញដែលកំពុងសោយទុកនេះ អាស្រ័យមកអំពីបាបជាតិមុន។ ប៉ុន្តែពួកនោះគេដឹងអញ្ចឹង ពួកនរកពួកអីហ្នឹងដឹងណាស់ បើកំពុងសោយទុក ដឹងថាមកពីបាបធ្វើជាប់មុន។ ឬកើតជាមនុស្សនេះ នៅពេលដែលយើងអាយុកំពុងតែវែង កម្លាំងកំពុងតែមាន សេចក្តីសុខកំពុងតែចម្រើននៅក្នុងរូបរាងកាយយើងនឹង យើងត្រូវថានេះជាផលនៃអំពើល្អកំពុងឲ្យ។ នៅពេលណាដែលកបត់ដៃកបត់ជើងឈឺច្រើន ឬគ្រោះថ្នាក់ដោយខ្វាក់ភ្នែក ដែលហេតុណាមួយចូលមកកាត់បង ត្រូវដឹងថានេះជាអំពើបាបដែលអញធ្វើអំពីបុណ្យមក វាឲ្យទីឲ្យវរាមក នឹងគេហៅវិបាកសភានឹងឲ្យជឿចឹង ជាផលនៃកម្ម។ ជំនឿមួយទៀតលោកហៅថាកម្មសកតាសភា អានឹងជឿថាសត្វណាដែលបានធ្វើនៅអំពើអាក្រក់ក្តីល្អក្តី អំពើនោះជារបស់ផងខ្លួន។ អញ្ចឹងបានន័យថា អ្នកណាធ្វើបាប អ្នកនឹងបានបាប អ្នកណាធ្វើបុណ្យ អ្នកនឹងបានបុណ្យ អ្នកណាធ្វើបាបសៅមកខ្លួនឯង អ្នកណាធ្វើបុណ្យបរិសុទ្ធខ្លួនឯង។ នេះជំនឿទៅលើផ្ទាល់ខ្លួនណា អត់ឆ្លងទៅលើកូនចៅប្តីស្រីប្រពន្ធបងប្អូនអីទេ។ បើប្តីប្រពន្ធ បើប្តីធ្វើល្អ ប្រពន្ធធ្វើអាក្រក់ អញ្ចឹងប្តីនឹងល្អតែប្តីទៅ ប្រពន្ធអាក្រក់ដោយឡែក។ យិតដាបៃតាអាងកូនមិនកើតទេ ព្រោះឆ្លងនេះអត់បាន។ អញ្ចឹងកូនធ្វើម៉េចបានកូនទៅ ម៉ែឪធ្វើម៉េចបានតាមម៉ែឪ អញ្ចឹងទៅរៀងរៀងខ្លួនមក អ្នកណាធ្វើអីទទួលខុសត្រូវខ្លួនឯង អ្នកណាស៊ីបាយឆ្អែត អ្នកណាអត់ស៊ីអត់ឆ្អែត អ្នកណាប្រឡាក់ខ្នងទៅដោះសាប៊ូងូតទឹកស្អាត បើមិនដោះនៅសមេសមោខ្លួនឯង អ្នកណាលូកភ្លើងក្តៅ អ្នកណាមិនលូកភ្លើងអត់ក្តៅ នេះនឹងកម្មនឹងចង់និយាយចឹងណា។ អញ្ចឹងអត់មានជនណាទៅទទួលបាបទេជំនួសជនណាណា គឺថាប្រពុតអត់មានទៅទទួលបាបបុណ្យគុណទោសរបស់លោកយាយទេ អត់មានទទួលបាបកម្មឲ្យទេប្រពុតនោះ ឬក៏សាវកក៏អត់ដែរ។